សូមជូនព័ត៌មានសំខាន់បន្ថែមទៀតពាក់ព័ន្ធទៅនឹងស្ថានភាពចំនួនកម្ពុជាថៃតែម្ដងកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2025កងទ័ពថៃបានរំលោភលើបទច្បាញ់ដោយបើកការបាញ់មហាមុនមកលើកងកម្លាំងកម្ពុជាយើងនៅតំបន់អានសេសតែម្ដងក្រោយមានការបាញ់ពីសំណាក់យោធាថៃសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចតេជោ ហ៊ុនសែនប្រធានព្រឹទ្ធសភាបានកោះប្រជុំជាបន្ទាន់តាមអនឡាញដោយណែនាំឲ្យកងទ័ពអត់ធ្មត់មិនតបតសម្ដេចតេជោ ហ៊ុនសែនបានមានប្រសាសន៍កាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2025តាមបណ្ដាញសង្គមផ្លូវការរបស់សម្ដេចថាមានការរំលោភលើបទច្បាញ់ដោយប្រើកាំភ្លើងត្បាល់និងកាំភ្លើងយន្តនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងសម្ដេចបានកោះប្រជុំបន្ទាន់តាមអនឡាញណែនាំឲ្យកងទ័ពអត់ធ្មត់មិនតបតក្រោយស្ងាត់កាំភ្លើងភាគីទាំងសងខាងចោទគ្នាទៅវិញទៅមកថាបានរំលោភលើបទច្បាញ់ភាគីទាំងសងខាងសុទ្ធតែបានប្តឹងទៅក្រុមអ្នកសង្កេតការណ៍ IOT ជាពិសេសកម្ពុជាបានសុំយ៉ាងទទូចដើម្បីឲ្យក្រុម IOT ចុះទៅពិនិត្យផ្ទាល់ដើម្បីធានាសុចរិតភាពតម្លាភាពអព្យាក្រឹតភាពនិងភាពជឿទុកចិត្តបានសម្ដេចតេជោសូមជូនយោបល់ទៅថ្នាក់ដឹកនាំកងទ័ពម៉ាឡេស៊ីដែលជាប្រធាននិងសមាជិកមកពីបណ្ដាប្រទេសអាស៊ាននៃក្រុម IOT នៅកិច្ចការចំនួន2 1ធ្វើកសោបវិច័យគ្រាប់ព្រោះប្រទេសទាំងពីរមានប្រើគ្រាប់ខុសគ្នា2ជាចំណុចសំខាន់គឺចុះពិនិត្យដល់ទីតាំងគ្រាប់ធ្លាក់គេអាចនឹងដឹងបានថាគ្រាប់ចេញពីទិសដៅណាបាញ់ពីកម្ពុជាទៅថៃឬបាញ់ពីថៃមកកម្ពុជាគេមិនអាចទៅបង្វិលរណ្ដៅគ្រាប់បានទេសម្ដេចតេជោសូមឲ្យកងទ័ពកម្ពុជារក្សាទុករណ្ដៅគ្រាប់ឲ្យបានល្អនិងជួយបង្កលក្ខណៈឲ្យអ្នកសង្កេតការណ៍ IOT បានធ្វើកសោបវិច័យគ្រាប់និងពិនិត្យរណ្ដៅគ្រាប់ឲ្យបានត្រឹមត្រូវនិងច្បាស់លាស់សម្ដេចតេជោសង្កត់ថាភាគីថៃនឹងបង្ហាញនៅកាយវិការដូចគ្នាមាសសុទ្ធមិនខ្លាចភ្លើងការបដិសេធណាមួយចំពោះការត្រួតពិនិត្យដោយអ្នកសង្កេតការណ៍ IOT មានន័យថាខ្លួនជាអ្នកបាញ់រាប់ទាំងកម្ពុជានិងថៃដោយឡែកកាលពីយប់ថ្ងៃទី27ខែកញ្ញាឆ្នាំ2025លោកស្រីឧត្តមស្នេហ៍ឯកម៉ាលីសុជីតាអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាក៏បានឲ្យដឹងដែរថាយោងតាមស្ថានភាពតានតឹងនៅតាមបណ្ដោយព្រំដែនដែលបង្កឡើងដោយភាគីថៃកាលពីពេលថ្មីៗនេះកម្ពុជាសម្ដែងនៅការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការបង្កហេតុនិងការបន្តផ្ទុះអាវុធនៅខាងភាគីថៃខ្លួនឯងហើយនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2025វេលាម៉ោង 11:52 នាទីថៃបានបើកការបាញ់បហាមុនមកលើកងកម្លាំងកម្ពុជាប៉ុន្តែភាគីថៃបែរជាមកចោទកម្ពុជាថាបានផ្ទុះអាវុធទៅវិញសកម្មភាពទាំងអស់នេះអាចប៉ះពាល់ទៅដល់ការគោរពនិងការអនុវត្តបទច្បាញ់ព្រមទាំងធ្វើឲ្យស្ថានភាពរឹតតែតានតឹងនិងស្មុគស្មាញក្នុងនេះកម្ពុជាស្នើឲ្យក្រុមអ្នកសង្កេតការណ៍បណ្ដោះអាសន្នអាស៊ាន IOT ចូលរួមពិនិត្យនិងធ្វើកសោបវិច័យទៅលើភស្តុតាងនានាដែលបានបន្សល់ទុកក្រោយពេលការបាញ់បហារបស់ភាគីថៃមកលើកងកម្លាំងកម្ពុជាឲ្យបានហ្មត់ចត់បំផុតជាពិសេសប្រភេទគ្រាប់ដែលបានបាញ់និងទិសដៅក្បាលគ្រាប់ដែលបានបាញ់ចេញសម្ដៅផ្ដល់នៅព័ត៌មានពិតសុចរិតភាពគណនេយ្យភាពតម្លាភាពយុត្តិធម៌និងភាពត្រឹមត្រូវដល់ភាគីទាំងពីរជាមួយគ្នានេះកម្ពុជាក៏ស្នើឲ្យភាគីថៃបង្ហាញឆន្ទៈដូចគ្នានេះផងដែរយោងតាមស្មារតីនៃកិច្ចប្រជុំលើកទី1នៃគណៈកម្មាធិការព្រំដែនទូទៅ GBC កាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2025ដែលភាគីទាំងពីរបានឯកភាពជាកលការទៅលើលក្ខខណ្ឌប្រតិបត្តិ TOR រួចហើយកម្ពុជាអំពាវនាវឲ្យមានការបង្កើតក្រុមអ្នកសង្កេតការណ៍អាស៊ាន AOT ឲ្យបានឆាប់រហ័សបំផុតដើម្បីធានាថាភាគីទាំងពីរពិតជាគោរពនិងអនុវត្តកិច្ចព្រមព្រៀងបទច្បាញ់យ៉ាងពិតប្រាកដនិងដោយស្មោះត្រង់មិនមែនត្រឹមតែនិយាយប៉ុណ្ណោះទេអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាបញ្ជាក់ទៀតថាកងកម្លាំងរបស់កម្ពុជាសូមបញ្ជាក់សារជាថ្មីនៅការបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់ក្នុងការគោរពនិងការអនុវត្តនៅកិច្ចព្រមព្រៀងបទច្បាញ់រវាងកម្ពុជានិងថៃឲ្យបានពេញលេញនិងខ្ជាប់ខ្ជួនបំផុតដោយបន្តសហការឲ្យបានជិតស្និទ្ធនៅគ្រប់កម្រិតនិងស្វែងរកកិច្ចសហប្រតិបត្តិការជាក់ស្ដែងសម្ដៅលើការលើកកម្ពស់សន្តិភាពនិងស្ថិរភាពរវាងប្រទេសទាំងពីរក៏ដូចជាការវិលត្រឡប់
ទៅរកប្រកបដោយភាពឡើងវិញឲ្យបានឆាប់រហ័ស